អរសាទរខួបគម្រប់10ឆ្នាំក្រុមហ៊ុនវិនហេងរចនាបញ្ចុះតម្លៃ 50% លើទ្វាររបងក្បាច់ខ្មែរដែលកំពុងតែពេញនិយមវិនហេងរចនាដែលជាក្រុមហ៊ុនខ្មែរឈានមុខគេមួយក្នុងវិស័យរចនាផលិតនិងដំឡើងសិល្បៈដៃស្មិតដែលបានបើកដំណើរការតាំងពីឆ្នាំ2015មកគិតត្រឹមខែវិច្ឆិកាឆ្នាំ2025នេះគឺជាឆ្នាំទី10ហើយនៃវឌ្ឍនភាពរបស់ខ្លួនដើម្បីអរគុណដល់អតិថិជនទាំងអស់ដែលតែងតែគាំទ្រផលិតផលនិងស្នាដៃដៃស្មិតធ្វើឡើងដោយកូនខ្មែរវិនហេងរចនានឹងបញ្ចុះតម្លៃ 50% ចំពោះទ្វាររបងក្បាច់ខ្មែរពីរម៉ូដដែលកំពុងតែពេញនិយមគឺទ្វារបរមនគរនិងទ្វារទេពនិមិត្តមួយទសវត្សរ៍មកនេះវិនហេងរចនាបានបង្ហាញពីភាពច្នៃប្រឌិតរបស់ខ្លួនក្នុងការបង្កើតរសនិយមថ្មីប្លែកដោយប្រាយពីដៃស្មិតទូទៅឲ្យក្លាយមកជាសិល្បៈដៃស្មិតបែបខ្មែរប្រណិតប្រកបដោយសោភ័ណភាពគុណភាពនិងគុណតម្លៃក្នុងទម្រង់សិល្បៈកែច្នៃដែកបែបហត្ថកម្មដ៏គួរឲ្យចាប់អារម្មណ៍ហើយត្រូវបានទទួលស្គាល់ពីសំណាក់អតិថិជនមានដូចជាទ្វារបរមនគរទ្វារពូណនទ្វារទេពនិមិត្តទ្វារទេពមង្គលទ្វារត្រីសូសុទ្ធតែជារចនាបថបែបខ្មែរលើសពីនេះដើម្បីបំពេញបន្ថែមនៅតម្រូវការរបស់អតិថិជនវិនហេងរចនាក៏មានម៉ូដបែបបរទេសផងដែរដូចជាទ្វារអធិរាជសាគរទ្វារអធិរាជជំនួញវិមានមកុដពេជ្រជាដើមលោកជានពិសិដ្ឋស្ថាបនិកក្រុមហ៊ុនវិនហេងរចនាមានប្រសាសន៍ថាមួយទសវត្សរ៍ហើយដែលខ្ញុំបានបង្កើតវិនហេងរចនាគឺតាំងពីឆ្នាំ2015សម្រាប់ខ្ញុំផ្ទាល់ការងារនេះវាមិនត្រឹមតែជាមុខរបរតែវាជាស្នាដៃដែលបង្ហាញពីប្រណិតភាពភាពរឹងមាំភាពច្នៃប្រឌិតនៃសិល្បៈបែបហត្ថកម្មរបស់ខ្មែរដែលបុព្វបុរសបានបន្សល់ទុកហាក់ដូចជាមានព្រលឹងមានជីវិតនៅក្នុងនោះផ្ដើមចេញពីចំណង់ចំណូលចិត្តផ្សំនឹងចំណេះជំនាញយើងបានកំណត់ជាបេសកកម្ម4ធំធំទី1សិក្សាស្រាវជ្រាវនិងរកគំនិតច្នៃប្រឌិតដើម្បីបង្កើតម៉ូដថ្មីថ្មីស្អាតប្រណិតនិងមានអត្ថន័យទី2ពង្រឹងនិងពង្រីកផលិតភាពក្នុងរោងចក្រផលិតផ្ទាល់ខ្លួនអភិវឌ្ឍជំនាញវិជ្ជាជីវៈបច្ចេកទេសដើម្បីធានាបាននូវគុណភាពល្អសេវាកម្មល្អនិងទំនុកចិត្តខ្ពស់ទី3ប្រឹក្សារចនាផលិតនិងដំឡើងដៃស្មិតគ្រប់ម៉ូដគ្រប់ពណ៌តាមតម្រូវការអតិថិជនទី4ផ្សព្វផ្សាយសិល្បៈដៃស្មិតជាស្នាដៃរបស់កូនខ្មែរឲ្យកាន់តែមានវិសាលភាពនិងមោទនភាពជាមួយគ្នានេះលោកស្រីអគ្គនាយិកាលីផលីក៏មានប្រសាសន៍បន្ថែមថាជំហានដ៏វែងឆ្ងាយរបស់យើងតាំងពីដំបូងមកដល់បច្ចុប្បន្នកើតចេញពីក្រុមការងារដែលមានទំនួលខុសត្រូវនិងភាពស្មោះត្រង់ហើយអតិថិជនគឺជាបេះដូងរបស់វិនហេងរចនា10ឆ្នាំក្នុងវឌ្ឍនភាពគឺជាមោទនភាពបំផុតក្នុងនាមជាកូនខ្មែរដែលបានឈរក្នុងវិស័យនេះយើងនឹងបន្តធ្វើឲ្យម៉ាកយីហោខ្មែរមួយនេះកាន់តែរឹងមាំតទៅមុខទៀតក្រោមទស្សនវិស័យលើកស្ទួយសិល្បៈវប្បធម៌និងសេដ្ឋកិច្ចរបស់កម្ពុជាហើយចង់ឃើញផលិតផលដៃស្មិតដែលផលិតដោយស្នាដៃកូនខ្មែរត្រូវបានទទួលស្គាល់និងប្រើប្រាស់ទាំងក្នុងនិងក្រៅស្រុកសូមបញ្ជាក់ដែរថាវិនហេងរចនាគឺជាក្រុមហ៊ុនខ្មែរមានសេវាកម្មប្រឹក្សារចនាផលិតនិងដំឡើងទ្វាររបងទ្វារផ្ទះចម្រឹងរបងបង្អួចបង្កាន់ដៃជណ្ដើរវេរ៉ង់ដានិងគ្រឿងសង្ហារឹមគ្រប់ប្រភេទកែច្នៃពីដែកស្មិតមានគុណភាពខ្ពស់ធានារយៈពេល5ឆ្នាំសម្រាប់ព័ត៌មានបន្ថែមសូមទាក់ទងតាមរយៈលេខទូរស័ព្ទ077ឬ015 227 207ឬអាចទាក់ទងតាមរយៈ Facebook Page វិនហេងរចនា Co Ltd ឬក៏អាចមកដល់ទីតាំងផ្ទាល់ស្ថិតនៅបុរីពិភពថ្មីគួរស្រូវមួយផ្លូវជាលេខ2សង្កាត់ព្រែកកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញប្រញាប់ឡើងប្រូម៉ូសិនពិសេសនេះបញ្ចុះតម្លៃរហូតដល់ 50% លើទ្វារបរមនគរនិងទ្វារទេពនិមិត្តប្រូម៉ូសិនដ៏ពិសេសនេះផុតកំណត់នៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2025។